ហ្វៀមការពារកម្ដៅថ្ងៃក៏ XPEL Prime HR Plus រីឯហ្វៀមការពារថ្នាំពណ៌រថយន្តក៏ XPEL Extreme ដែរមានសួរបងប្អូនទាំងអស់គ្នាបាទរថយន្ត 700H មួយគ្រឿងនេះគឺភ្លឺស្អាតឆ្លុះពីខាងក្នុងចេញមកក្រៅមកមិនមែនមកពីហ្វៀមល្អបានភ្លឺទេណាដោយសារតែយើងធ្វើការលាងសម្អាតលម្អិតមុនពេលបាទធ្វើការបិទហ្វៀមគឺយើងតែងតែធ្វើការ detail បាទយើងអត់ចោលទេហើយរថយន្តនេះថ្មីអញ្ចឹងដំណាក់កាលគឺយើងខ្លីមែនទែនធ្វើតែបន្តិចទេគឺ polishing បាទមុនពេលយើងបិទហ្វៀម polishing ហ្នឹងគឺដើរតួនាទី remove យកក្អែលដែលនៅលើទឹកថ្នាំឡានក៏ដូចជាស្នាមសរសៃសក់មួយចំនួនដើម្បីឲ្យសាច់ថ្នាំឡានហ្នឹងវាភ្លឺមកទើបយើងធ្វើការបិទហ្វៀមអញ្ចឹងហ្វៀមល្អថែមមួយកម្រិតទៀតវាធ្វើឲ្យសាច់ថ្នាំឡានដែលយើងបិទហើយហ្នឹងបងប្អូនមើលឡើងភ្លឺឆ្លុះតែម្ដងស្របពេលលុចស៊ីបាទទឹកថ្នាំពណ៌ខ្មៅរបស់លុចស៊ីនេះគឺមាន pearl ជាច្រើនដែលហៅកាកាម៉ៃដិតៗហ្នឹងផ្លេកស្អាតមែនតើបងប្អូនអរគ្នាមើលមក premium ហ្មងអញ្ចឹងប៉ះហ្វៀមល្អទៀតកាន់តែលើកសម្រស់ឡានការពារផងធ្វើឲ្យឡានភ្លឺរលោងប្រើប្រាស់បានយូរអង្វែងផងដែររីឯបាទហ្វៀមការពារកម្ដៅថ្ងៃគឺជាប្រភេទបាទហ្វៀមដែលល្អបំផុតរបស់ XPEL គឺ Prime HR Plus ដែលមានការធានា lifetime ដែលខ្ញុំតែងតែធ្វើវីដេអូច្រើនមែនទែនហើយឥឡូវគឺភ្ញៀវពេញចិត្តខ្លាំងហ្មងអញ្ចឹងរថយន្តនេះគឺជាគ្រឿងទី2ទី3របស់គាត់ហើយដែលគាត់បិទ XPEL មួយឈុតមួយឈុតតែម្ដងអញ្ចឹង XPEL គឺអត្ថប្រយោជន៍ប្រើប្រាស់បានយូរគុណភាពល្អពិតប្រាកដហើយតម្លៃក៏សមរម្យដែរនៅក្នុងប្រទេសកម្ពុជាយើងអញ្ចឹងបើសិនជាបងប្អូនមានបំណងចង់ធ្វើការបិទហ្វៀមអាចអញ្ជើញមក American Seal បានសូមអរគុណ។